ចាសជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរនាងខ្ញុំមកធ្វើវីដេអូបង្ហាញអំពីតុការិយាល័យ Brand SOGC ខ្នាតប្រមាណ2ដែលជាផលិតផលរបស់ថៃសុទ្ធ 100% ដែលមានកម្រាស់សាច់ដៃ 7C ធន់ស្វិតក្រាស់ល្អដែលមានការធានាទៅលើការប្រើប្រាស់រយៈពេល1ឆ្នាំចាសសម្រាប់តុការិយាល័យនេះផងដែរគឺមាន2ខ្នាត2ទំហំឲ្យបងប្អូនជ្រើសរើសចាសគឺមានទៅ 1.2 និងជាមួយនឹង 1.4 ផងដែរសម្រាប់ឲ្យបងប្អូនងាយស្រួលក្នុងការជ្រើសរើសសម្រាប់ខ្នាត 1.2 នេះផងដែរគឺមានកែកចំនួន4ចាសកែកធំ1ហើយនិងកែកខាងចំហៀងនឹងចំនួន3ចាសបើសិនជាបងប្អូនមានតម្រូវការចង់ទិញយកទៅប្រើប្រាស់ឬមួយទៅលក់បន្តបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទទាំងពីរខ្សែនឹងបានចាសអរគុណ